ាក្បាច់ធម្មតាអញ្ចឹងខ្ញុំគិតថាប្រហែលជាពិបាកក្នុងការអាព្រោះក្បាច់វាញឹកហើយមិនសុនយើងប្រើដៃអាយើងលើខោចចុះមិនសុនខ្ញុំប្រហែលជាពិបាកមើលថាខោចមកផ្ទះហ្នឹងខ្ញុំចោលឧទាហរណ៍ថាដាច់ចំណែកណាមួយនៅក្នុងក្បាច់ហ្នឹងគេថាចោលអញ្ចឹងមិនខាតបាទអត់អាចឆ្នៃធ្វើអីផ្សេងបានទៀតទេឧទាហរណ៍ថាអាចិតហើយហ្នឹងអាចិតហើយដាច់ហ្នឹងទៅចោលទៅអញ្ចឹងមិនអាចចូលវាមកបាត់អីបានទេអត់ព្រោះយើងភាសាយករកភាសាវាភាសាកើតខ្ញុំតាវាកំមេកំមងវាលែងស្អាតអញ្ចឹងនៅក្នុងកំឡុងពេលអាគឺថាយើងប្រយ័ត្នតាំងពីគំនិតឯណាយើងហាមគិតទៅរឿងខាងក្រៅអញ្ចឹងត្រូវអារម្មណ៍យើងត្រូវការបដោតនៅនឹងហ្មងអញ្ចឹងហាមគិតទៅកន្លែងផ្សេងបាទជាបទពិសោធន៍កាលពីធ្វើតាំងពីធ្វើដំបូងមកឆ្លងខូចប្រភេទជាមិនទេហើយប្រហែលជាតិចដែរព្រោះយើងត្រូវការប្រយ័ត្នគំនិតនេះដំបូងឡើយកាត់ឡើងតែរបៀបណាទៅនិយាយទៅពីដើមឡើយគឺគំនិតគឺចង់ធ្វើអ្វីតែប្លែកអាស្ពន់មួយដំបូង2009អាកាយើងឃើញគេធ្វើអ្វីដល់ប្លែកនេះបានឆ្នាំ2008ដល់ពេល2009បានចាប់ផ្ដើមសាក់លបង10ឆ្នាំបានលទ្ធផលក្បាច់ច្រើនទៅកាលពីដើមឡើយក្បាច់តូចតូចប្រហែលជាមួយទឹកជាងអីហ្នឹងអស់តូចតូចដល់ពេលក្រោយមកក្បាច់វាចេះទៅរីកឡើងក្បាច់នេះខ្ញុំឃើញជាក្បាច់ភ្ញីទេជាក្បាច់បុរាណប៉ុន្តែមានឆ្នៃបន្ថែមពីលើក្បាច់បុរាណទេឬក៏យកក្បាច់បុរាណមកសតតែម្ដងយកគាត់ថាយើងក្បាច់ខ្មែរយើងតោះចេញពីចំណែកខ្លះចេញពីស្រាមទីពីប្រួយស្រាមទីឬជារូបសត្វអីហ្នឹងយើងបន្ថែមចេញឯកសារក្បាច់មកបាទមាននាគមានគុជស័យហើយមានសត្វអីហ្នឹងទៅហើយមានដំរីបញ្ចូលគ្នាហើយមកឆ្នៃបន្ថែមយើងដកពីនេះតិចពីនោះតិចមកបញ្ចូលកន្លែងជាមួយជាទូទៅការអាស្ពន់បានត្រឹម3ទឹក4ទឹកជាទូទៅពីជនពុទ្ធរូបបាទហើយមានក្បាច់មួយនេះហ្នឹងទៅចា៎ច្រើនបាទខ្ញុំឃើញមានធ្វើជាបតោងសោដែរជាបតោងសោមានកំណត់រូបទេឬក៏ឲ្យតែគេបញ្ជាតិចគឺធ្វើបានទាំងអស់អូគេបញ្ជាមកដូចវាពិបាកដែរដូចពេលខ្លះពួកគាត់មានរូបស្រាប់មកត្រូវការមើលថាក្បាច់ហ្នឹងអាចអាចកើតឬក៏អត់តែពីច្រើនខ្ញុំអ្នកចាញ់ម៉ូតខ្លួនឯងទាំងអស់តាំងពីរូបហនុមានរូបជូបនេះអ្នកចាញ់ម៉ូតខ្លួនឯងដល់ពេលអញ្ចឹងវាមិនការពិបាកដែរចំពោះបងប្អូនខ្លះគាត់ចង់បានរូបអ្វីដែលខ្ញុំអត់ទាន់មានខ្ញុំវាយូរក្នុងពួកគូខ្ញុំខ្សោយក្នុងការគូទីផ្សារបច្ចុប្បន្នល្អផ្សារជាងកាលពីមុនបាទទី1គេស្គាល់ទី2បងប្អូនគាត់តែងតែគ្រប់គ្រងវាការងារមានវាថាយើងអាចជាប់បាទក្នុងមួយថ្ងៃអាចចេញបានមិនដែរអូបតោងតូចតូចយើងអាចចេញបានច្រើនដែរហើយអូយើងគួយអាចជាប់វាអាចបានច្រើនប៉ុន្តែច្រើនយ៉ាងណាក៏មិនអាចអាចជាប់បានដែរអូត្រូវការសម្ញាក់បាទអង្គុយអាចជាប់4 5អីដែរពីច្រើនដែរតែជឿតើគាត់ពជាពេញគាត់មកពីខាងណាអឺបងប្អូនក្នុង Facebook ឡៃកំណត់ទៅលើអីដ
ដែរអូតម្លៃមើលតាមទំហំហើយនឹងតាមក្បាច់បើកាលណាក្បាច់ច្រើនក៏មានថ្លៃដែរបាទចំណូលដែលបានពីការអាស្ពាន់ហ្នឹងអាចគ្រប់គ្រងជីវភាពបានទេអឺបានខ្លះក៏តែវាលំមអាចទុកទល់រួចការអាហ្នឹងនិយាយថាអត់មានការតានតឹងទេថាប្រមយើងនិយាយរឹបផ្ដោតទៅលើការអាហ្នឹងហ្មងអឺដាច់ចោះហើយអឺផ្លែណាហើយនឹងបញ្ញមួយទៀតដងរណាបាទប៉ុណ្ណឹងហើយកូនតុកមួយបានប៉ុណ្ណឹងបាទធ្វើការងារស្ពាន់បានបាទឯសារតែមិនមានលទ្ធភាពធ្វើទិញឧបករណ៍ផ្សេងផ្សេងមកទៀតឬក៏ការងារអាស្ពាន់ហ្នឹងគឺត្រូវការឧបករណ៍តែប៉ុណ្្នឹងទេឧបករណ៍អាស្ពាន់មានតែប៉ុណ្្នឹងឯងមានដងណាញួរចោះតូចមួយប៉ុណ្ណឹងចង់អាចចល័តកន្លែងណាក៏បានចាប់ដើមមុនបងចាប់ដើមវាថាថាយើងអាយកបងអត់ចេះព្រមតែសាក់លបងសាក់លបងឲ្យទៅមុខព្រួយរបៀបអាក៏អត់ចេះយកទៅមិនដឹងអាមិនទៅយូរយូរទៅវាកាងារហ្នឹងវាប្រាប់យើងថាយើងត្រូវធ្វើម៉េចអីម៉េចនិយាយទៅអញ្ចឹងវាថាដូចកាងារវាចេះបង្រៀនណាបងរៀនយើងអាណាអារហូតអាមិនដល់សពថ្ងៃទេតែយើងធ្វើអ្វីមួយកាងារហ្នឹងវាត្រូវបដោតសម្រាប់ការនិយាយហ្នឹងយើងត្រូវការបដោតនេះគឺនៅនិយាយវាទៅពេលដែលធ្វើព្រោះយើងអារម្មណ៍យើងចិត្តរបស់យើងហ្នឹងត្រូវការបដោតចំពោះការធ្វើហ្នឹងអឺកាងារនេះកាលពីដំបូងឡើយម្ដាយឪពុកឬក៏ក្រុមគ្រួសារគាត់គ្រប់គ្រងទេអឺគាត់មិនសូវជាមានការគ្រប់គ្រងប្រហែលដែរទេបាទយើទីមួយទីផ្សារអឺអត់អ្នកណាគេស្គាល់អត់មានពេលណាគេគ្រប់គ្រងទៅពេលយូរយូរយើងចេះតស៊ូទៅហើយ10ឆ្នាំបើនិយាយពីការបោះបង់ទៅច្រើនដែរអឺតួយើងណានៅវល់តែចូលអាស្ពាន់មិនដដែលមូលហេតុអីបានជាបោះបង់ក្នុងកំឡុងពេល10ឆ្នាំហ្នឹងសំខាន់ទីផ្សារអត់មានទីផ្សារមិនមានដោយសារគេមិនស្គាល់ឬក៏ផ្សព្វផ្សាយដែរតែគេមិនទិញតែម្ដងទីមួយផ្សព្វផ្សាយអត់មានការផ្សព្វផ្សាយបាទទី2អត់ស្គាល់មានពីរចំណុចដល់ពេលក្រោយមកយើងមានបងបងគាត់ស្គាល់តាម Facebook ហ្នឹងទៅកាងារវាចេះតែមានបន្តចាប់ដើមមានទីផ្សារហើយកាងារច្រើនចាប់ដើមពី2017